គាត់ថាអ្នកបដិបត្តិធម៌គេអត់ដែរយកប្រពន្ធយកប្តីទេនេះគឺជាការគិតខុសដើរគិតពីច្បាប់ធម្មជាតិសូម្បីតែព្រះសម្មាសម្ពុទ្ធក៏មានព្រះមហេសីមានបុត្រអាទិទេពវិស្ណុលោកក៏មានមហេសីទេវតាក៏មានប្រុសស្រីឃើញទេគេបង្កើតមនុស្សប្រុសមនុស្សស្រីឲ្យរួមគ្នាបង្កើតលោកនិងជួយសង្គ្រោះលោកណាមានតែធម៌បីសាច់ទេដែលវាប្រឹងដើរគិតពីច្បាប់ធម្មជាតិ ច្បាស់ហើយអ្នកដែលឆ្ងល់ថាអ្នកយល់ធម៌អីអាចរស់នៅជាមួយគ្នាបាននោះពេលនេះលោកតាភ្នំត្បាញបញ្ជាក់ថាអ្នកយល់ធម៌គឺអាចយកគ្នាជាប្តីប្រពន្ធបានព្រោះដើម្បីរួមគ្នាបង្កើតឲ្យមានមនុស្សលោកចំពោះអ្នកដែលយល់ថាមនុស្សយល់ធម៌អាហ្វកាឡេមិនអាចយកប្តីប្រពន្ធបាននោះគឺជាការយល់ខុសពីដំណើរធម្មជាតិហើយព្រោះសំបីព្រះសម្មាសម្ពុទ្ធក៏លោកមានប្រពន្ធកូនឯទេវតាក៏មានស្រីមានប្រុសដែរ អ្នកខ្លះឃើញលោកឪចេញមកចែករំលែកធម៌អញ្ចឹងអើបើអញទាំងពីរអឺយកច្បាស់មិនក៏នៅជាប់កលេសមិនទោះថាលោកឪពីរនាក់នៅមានកលេសទៀតសូម្បីតែពាក្យកលេសនិងពាក្យកាមអត់យល់ផងមនុស្សលោកឃើញទេអានឹងអត់យល់ទេមិនដឹងកិលេសនឹងមាននិយមន័យបែបណាកាមនឹងមាននិយមបីបែបណាតណ្ហានឹងយ៉ាងម៉េចអ្វីទៅហៅថាកម្មគុណអើហើយអ្វីទៅហៅថាបញ្ចកាមទាំង5ឃើញទេអត់យល់ទេអើអាហ្នឹងខ្លួនឯងមិនដែលបដិបត្តិធម៌ទេមិនអាចបួសរៀនទេតែនិយាយមកដូចឯងអ្នកចេះបួសរាប់រយឆ្នាំចឹងឃើញទេ អានោះពិចារណាមែនតើណាអឺ គាត់ផងឲ្យកាត់ដាច់ យើងអត់យល់អត់យល់ពីពាក្យកលេសមាននិយមន័យមិនកាមនឹងគេចង់សំដៅទៅលើអីណាអាហ្នឹងប្រយ័ត្នប្រយែងមែនតើណាអឺយើងត្រូវគិតថាបុគ្គលអ្នកបដិបត្តិធម៌អង្គណាក៏ដោយមិនថាប្រុសឬស្រីទេណាដែលមិនជាប់ជំពាក់នឹងរឿងទាំងឡាយរបស់ផ្លូវលោកលុះត្រាតែអ្នកនងសម្រេចកុសលបុណ្យពីមនុស្សឆ្លងផុតទៅជាទេវតាទៅដល់និព្វាននោះទើបនឹងវាមិនជំពាក់នឹងផ្លូវលោកអត់យល់ទេ ឈប់ហូបបាយ ឈប់ហូបបាយមនុស្សលោកឈប់ត្រូវការសម្បត្តិមនុស្សលោកប្រពន្ធកូនម៉ែឪអីគឺដាច់ផុតអស់ហើយ ណានិព្វានទេចូលដល់ ចូលដល់និព្វានចូលដល់ទេវតាហើយសាច់ញាតិរបស់បុគ្គលដែលដែលបានសម្រេចធម៌ហ្នឹងត្រូវព្យាយាមធ្វើម៉េចមើលគំរូសាច់ឈាមខ្លួនឯងហ្នឹងណាអើត្រូវដើរម៉េចធ្វើម៉េចមិនមែនមិនដឹងអីសោះចិត្តតែមកដូចខ្លួនឯងអ្នកចេះធម៌ខ្លាំងណាស់ចឹងណាមិនថាអូពិបាកណាស់ គាត់នៅតែគិតថាយើងដើរក្នុងផ្លូវខុសរបស់វាមិនទៅជាអញ្ចឹងហ៎អូនហើយ ឥឡូវ ផ្លូវនេះគឺមានតែធម៌ទេអាចចម្លងយើងបាន ផ្លូវខុសឬមិនផ្លូវខុសស្ដាប់ភាសាគេសម្ដែងស្ដាប់ភាសាគេចែករំលែកហ្នឹងវាជាសច្ចធម៌ឬក៏ជាការហួងហែងនៅវិជ្ជាឬក៏ភាពងប់ងល់ណាមួយអូសទាញមើលឲ្យច្បាស់មើលឲ្យច្បាស់ហើយត្រូវស្គាល់ខ្លួនឯង មិនបងប្អូនបើខ្ញុំល្បីហើយហ្នឹង ទៅចង់បានវិជាប្រ មាន តិអី ចង់រស់នៅស្ងប់ស្ងាត់ហើយ share ទៅតាមលទ្ធភាពរបស់ខ្លួនឯងធ្វើបានប៉ុណ្ណាក៏ធ្វើទៅព្រោះខ្ញុំធ្លាប់ធ្វើជំនឿខុសហើយអ្នកខ្លះក៏គាត់ថាខ្ញុំអត់ខឹងទេបងប្អូនដោយសារមែនមានអ្នកបដិបត្តិខុសច្រើនបងប្អូន ដល់អញ្ចឹងគេមើលយើងវានៅក្នុងផ្លូវនេះ ពួកលោកឪហើយខ្ញុំសិនព្រោះបើបើខុសអត់អត់មានមុនរត់ត្រូវអត់ឃើញទេតែនេះគឺយើងបានកំពុងតែដើរនៅក្នុងផ្លូវដែលមួយដែរត្រឹមត្រូវហើយសូមបងប្អូនខទៅហើយយកបដិបត្តិរៀងខ្លួនទៅដើម្បីទទួលបានសេចក្តីសុខរៀងខ្លួនទេអត់មានគាត់និយាយឡាយហ្នឹងគឺបានអឺបច្ច័យមកខ្ញុំអត់ទេមកទេបងប្អូនខ្ញុំមានគ្រប់គ្រាន់ហូបចុកហើយអត់អីទេហើយគាត់ថាចង់ share អ្នកណាដែលគេមានសិលមិនមានសិលគឺការនិយាយពីស្ដីហ្នឹងគឺប្រកបដោយគេអត់មានសំណួរបកទៅវិញអាហ្នឹងគឺសច្ចធម៌គេហៅធម៌គឺចេញពីធម្មជាតិនៅក្នុងខ្លួនរបស់យើងទាំង7ហ្នឹងទៅនេះវាចេញទៅជាទេសភាពអាកាសធាតុវាចេញពីធម៌របស់យើងទាំងអស់ មនុស្សមិនស្គាល់ធម្មជាតិផងហ្នឹងមិនស្គាល់ធម្មជាតិមិនស្គាល់រុក្ខជាតិមិនស្គាល់ យើងកំពុងតែបញ្យល់ចំណុចទូចហ្នឹងដែលធ្វើឲ្យមានហើយមានគ្រោះជួយដីគ្រោះធម្មជាតិហ្នឹងមកយើងមនុស្សយើងរួមគ្នាធ្វើរឿងឲ្យវាមាននាំនាំគ្រោះហ្នឹងមកតែយើងយើងចង់ប្រសាទគ្រោះហ្នឹងដោយសារយើងមនុស្សហ្នឹងត្រូវតែនាំគ្នាបន្សាបគ្រោះហ្នឹងគឺដោយសារដោយយកអីដោយយកធម៌ហ្នឹងគឺអ្វីដែលវាល្អហ្នឹងមកបន្សាបនៅក្នុងខ្លួនម្នាក់យើងធ្វើតិចតិចរួមគ្នាទៅអារឿងឧបទ្រពចង្រៃហ្នឹងរឿងអពមង្គលវាលែងមាននៅលើលោកហ្នឹងទៀតលើពិភពលោកហ្នឹងទៀតហើយសូម្បីតែលោកហ្នឹងក៏គិតថាអូលោកបែបពិភពលោកពិភពលោកផ្សេងពាក្យលោកគឺក្នុងខ្លួនរបស់យើងនេះចាអ្នកណាដែលមិនយល់ដែលមិនយល់គឺរលាយលោកណារលាយខ្លួនឯងយល់ធម៌ចង់និយាយអញ្ចឹងណា មានកូនខ្លះគាត់ឆ្ងល់ទៀតគាត់ថាអ្នកបដិបត្តិធម៌គេអត់ដែរយកប្រពន្ធយកប្តីទេនេះគឺជាការគិតខុសដើរគិតពីច្បាប់ធម្មជាតិសូម្បីតែព្រះសម្មាសម្ពុទ្ធក៏មានព្រះមហេសីមានបុត្រអាទិទេពវិស្ណុលោកក៏មានមហេសីទេវតាក៏មានប្រុសស្រីឃើញទេគេបង្កើតមនុស្សប្រុសមនុស្សស្រីឲ្យរួមគ្នាបង្កើតលោកនិងជួយសង្គ្រោះលោកណាមានតែធម៌បីសាច់ទេដែលវាប្រឹងដើរគិតពីច្បាប់ធម្មជាតិ ផងឲ្យគេធ្វើមកថាអូលះអស់ អឺលះអស់តាំងខ្លួនឯងជាទេវតាតាំងខ្លួនឯងជាព្រះមុនខ្លួនឯងសម្រេចទៅទៀតឃើញទេអឺអាហ្នឹងដែលរកពលឺធាត់ឃើញ អត់បានសច្ច និយាយល្អបានធម្មតទេបាទណាជាត្រៃកូនដាច់ទេបាទអញ្ចឹងលោកឪទាំងពីរនាក់ចូលមកចែករំលែកនៅចំណេះដឹងដែលពាក់ព័ន្ធនឹងការឆ្វេងយល់ធម៌នេះមិនបានបង្ខំចិត្តព្រះយមិត្តក៏ដូចជាពុកម៉ែអ៊ំពូមិញមិត្តពធបួសតាមបណ្ដាសាសនាណាឲ្យត្រូវតែមកជឿខ្ញុំប្រកាសណាទៅពីទេតែឲ្យយកដីកាដែលប្រកបដោយសច្ចធម៌នេះទៅពិចារណាទំនាយដើរទៅតាមច្បាប់ធម្មជាតិដែលព្រះបានបន្សល់ទុក មិនមែនជំនឿជឿ មិនមែនជាជំនឿជឿងប់ងល់អី ទេ វាជាច្បាប់របស់ធម្មជាតិគេកើតមនុស្សប្រុសមនុស្សស្រីមកទៅអីបងប្អូនអ្នកខាងយល់ធម៌អញ្ចឹងមិនឆ្លាញ់គ្នា ចូលខ្ញុំសួរបងប្អូនវិញអ្នកដែលយល់ធម៌ហើយមិនគេត្រូវការយកខ្សែគប់ជាមួយនឹងអ្នកដែលមានគោលដៅមួយគ្នាទៅទេបងប្អូនចាអ្នកដែលគាត់មិនគាត់នៅម្នាក់ឯងដោយសារគាត់អត់រកមនុស្សដែលមានគោលដៅដូចគាត់ភាគីម្ខាងទៀតហ្នឹងហើយដែលមានគោលដៅរកគាត់បានណាបងប្អូនចាខុសខុសទេ សូម្បីតែព្រះវិស្ណុលោកក៏មានមហេសី ចា ព្រះពុទ្ធជាម្ចាស់ក៏មានមហេសីមានទាំងបុត្រណាទេវតាក៏មានប្រុសស្រីតាមានតថាទេវតាមានប្រុសមានស្រីហើយវាត្រូវតែធម្មជាតិដូចតែមនុស្សដូចតែគ្នាទេណាគ្រាន់តែថាការរួមគ្នាគេត្រូវជ្រើសរើសបរិសុទ្ធនិងបរិសុទ្ធយល់ទេអា តែបើគាត់អត់មានភាពបរិសុទ្ធមិននៅមួយគេមិនបាន អ្នកដែលគ្មានភាពបរិសុទ្ធក៏មិនអាចនៅជាមួយគ្នាបានដែរមិនយូរមិនឆាប់ទៅហើយ ចាវាបានតែមកគឺយើងមើលមើលឥឡូវមនុស្សឥឡូវដោយសារអីអត់មួយយល់ធម៌មួយយល់ធម៌ដល់បើថាតែបើអ្នកអត់យល់ធម៌ដូចគ្នាគេចែកពុកគ្នាបានគេនៅបាន បានក៏នៅមិនបានយូរ អត់បានយូរទេហ្នឹងហើយបន្តិចទៀតបែកគ្នាចែកទៅច្រើនគាត់ថាគេអត់ តែ បង្ហាញ មិនយល់ធម៌ហើយនឹងមិនយល់ធម៌ដូចគ្នាបានគ្នាណាវាអត់បានយូរទេមិនទុកចិត្តគ្នាទ្រព្យសម្បត្តិក្នុងផ្ទះដាក់ឈ្មោះពីរទាំងអស់មែនទេនេះអញត្រូវដាក់ឈ្មោះពីរខ្លាចថ្ងៃណាមួយអញបែកគ្នាទៅគេយកទ្រព្យអស់បានន័យថាអ្នកទាំងឡាយជួបគ្នារងចាំតែថ្ងៃមួយនឹងចូលមកដល់ទេគឺថ្ងៃបែកគ្នាហ្នឹងឯងអាហ្នឹងដែលពិបាកណាអឺឥឡូវលោកឪមិនខ្វល់ទេណាថាអីថាទៅប៉ុន្តែវាចម្លែកលោកឪមិនដែលមានរឿងអីជាមួយអ្នកទាំងឡាយដែលកំពុងជេរនឹងទេមិនដែលធ្វើឲ្យគាត់ឈឺចាប់មិនដែលធ្វើឲ្យគាត់នឹងអន្តរាយដោយសារលោកឪសោះទាំងពីរអ្នកហ្នឹងមកគ្នាជេរមកលោកឪព្រាតទាំងពីរឃើញទេ ចឹង ជេរចោះមិនអីទេលោកឪមិនថាអីទេប៉ុន្តែរហូតពាក្យណាជេរឲ្យវាបរោះកុំជេរពាក្យដដែលដដែលជេរអាពាក្យណាបរោះកុំជេរអាឈួតអាឡប់វិបែកធေါ်អាបែកធေါ်អីពាក្យហ្នឹងវាស្មពេកព្រោះអាពាក្យណាដែលធ្ងន់ណាស់ដែលមនុស្សមិនដែលលើកយកមកជេរយកអាហ្នឹងមកជេរបានចេញសញ្ញាបត្រឲ្យទៀតឲ្យតបកែជេរ ថាស្រុកមាន